بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين، أما بعد. السلام عليكم ورحمة الله تعالى وبركاته. بمبون مسلم تنقح كي تسر العين جو ين بيكارنا نكنون برسح ربه رسول الله صلى الله عليه وسلم موي ដែលលោកបានរំលឹកប្រាប់ប្រជាពលរដ្ឋរបស់លោកអំពីសារៈសំខាន់ដែលត្រូវធ្វើអំពើល្អដើម្បីបំបត្តិនៅអំពើអាក្រក់មានន័យថាទោសកំហុសរបស់បុគ្គលម្នាក់ម្នាក់គឺតែងតែមានក៏ប៉ុន្តែថាតើត្រូវលុបលាងទោសកំហុសនោះតាមរយៈអីគឺតាមរយៈនៃការធ្វើអំពើល្អជាប្រចាំដើម្បីបំបត្តិនៅអំពើអាក្រក់ទាំងអស់នោះចេញរ៉ាស៊ូលុល្លាហ៍សាឡាមបានរំលឹកថាفتنة الرجل في أهله وماله وولده وجاره មានន័យថាភាពចលាចលគឺតែងតែកើតទៅលើបុគ្គលម្នាក់ម្នាក់ក្នុងរឿងក្រុមគ្រួសាររបស់គាត់ក្នុងរឿងលុយកាក់របស់គាត់ក្នុងរឿងកូនចៅរបស់គាត់ក្នុងរឿងអ្នកជិតខាងរបស់គាត់ يكفرها الصيام والصلاة والصدقة وأمر بالمعروفវណ្ណះយេអានិលមុងការហើយភាពចលាចលទាំងអស់នេះត្រូវបំបត្តិតាមរយៈអីមានន័យថាដែលយើងអាចនិយាយថាតើថ្នាំអីដើម្បីបំបត្តិនូវភាពចលាចលនេះទី1នៅវិបានរំលឹកថាដើម្បីលុបបំបត្តិនូវភាពចលាចលដែលកើតឡើងដោយរៀបរាប់ខាងដើមនោះគឺតាមរយៈការបួសតាមរយៈការប្រតិបត្តិសាឡាតតាមរយៈការបរិច្ចាគទានតាមរយៈការប្រើមនុស្សឲ្យធ្វើល្អហើយហាមនុស្សពីការធ្វើអំពើអាក្រក់នៅក្នុងប្រសាសន៍នេះបងប្អូនឥស្លាមទាំងអស់ជាទីស្រឡាញ់បុគ្គលម្នាក់ម្នាក់គឺជៀសមិនផុតទេអំពើល្អឬក៏អំពើអាក្រក់វានឹងកើតឡើងវាតែងតែមាននៅក្នុងក្រុមគ្រួសារវាតែងតែកើតមានដោយសារលុយកាក់វាតែងតែកើតមាននៅលើកូនចៅរបស់យើងពេលខ្លះយើងប្រើអត់បានពេលខ្លះយើងណែនាំមិនស្ដាប់កូនចៅលុយកាក់ពេលខ្លះដែលយើងបានមកវាមិនអាចគេហៅថាកើតឡើងអចេតនាទីក៏ប៉ុន្តែវាមិនអាចថាវាសិតរបស់ហាឡិល 100% ទេវាអាចកំហុសដោយជុងណាមួយដូចគ្នាដែរអ្នកជិតខាងវាតែងតែមានបញ្ហាអញ្ចឹងទាំងអស់នេះដើម្បីបំបត្តិទង្វើទាំងអស់នេះជំរះសម្អាតទង្វើទាំងអស់នេះវាទាល់តែតាមរយៈការដែលយើងប្រឹងប្រែងបួសដែលជាកតបកិច្ចឬក៏បួសជាប្រការសុណាត់មានន័យថាបួសសុណាត់ផ្សេងៗនៅក្នុងសុណាត់របស់នបីយើងមូហាម៉ាត់សុសឡាមដូចគ្នាដែរអាចលុបបំបត្តិតាមរយៈនៃការប្រតិបត្តិសាឡាតឬក៏អាចលុបបំបត្តិតាមរយៈនៃការបរិច្ចាគទានឬក៏ប្រើគេឲ្យធ្វើល្អនិងហាមគេពីការធ្វើអំពើបាបអញ្ចឹងទាំងអស់នេះមានន័យថាអំពើល្អទាំងអស់នេះវានឹងលុបបំបត្តិនៅអំពើអាក្រក់តាមរយៈអំពើល្អទាំងអស់នេះឯងដូច្នេះក្នុងប្រសាសន៍របស់រ៉ាស៊ូលសាឡាមនេះគឺជាការជំរុញឲ្យបុគ្គលម្នាក់ម្នាក់ប្រឹងប្រែងទៅតាមអ្វីដែលជាបទបញ្ជារបស់អល់ឡោះមានន័យថាអ៊ីបាដាតណាដែលជាបទបញ្ជារបស់អល់ឡោះទោះបីជាអ៊ីបាដាតនោះជាលក្ខណៈកតបកិច្ចឬក៏ជាលក្ខណៈបន្តបន្សំគឺត្រូវតែប្រមូលការធ្វើអ៊ីបាដាតទាំងអស់នោះដើម្បីឲ្យទទួលបាននូវកុសលហើយលុបបំបាត់នូវភាពចលាចលផ្សេងៗដែលវាតែងតែកើតឡើងនៅក្នុងក្រុមគ្រួសាររបស់បុគ្គលម្នាក់ម្នាក់ជាងទាំងអស់នេះជាការណែនាំរបស់ជាការីរបស់អល់ឡោះគឺនបីយើងមូហាម៉ាត់សុលលាហ៍សាឡាមដូច្នេះវាគ្មានអ្វីក្រៅពីកតបកិច្ចដែលយើងត្រូវអនុវត្តតាមព្រោះអនុវត្តតាមរសូលគឺទទួលបានជោគជ័យគ្រប់កលៈទេសៈទាំងអស់និងគ្រប់ស្ថានភាពទាំងអស់ដូចគ្នាដែរក៏ទទួលបាននឹងការណិតស្រឡាញ់ពីអ្នកជិតខាងព្រោះកាលណាយើងធ្វើត្រូវធ្វើល្អគឺពិតជាទទួលបាននឹងការណិតស្រឡាញ់ពីអ្នកជិតខាងមិនខានឡើយហើយវ៉ាសលនាប៊ីយីណាមូហាម៉ាឌីវ៉ាឡាអាលីវ៉ាសាប៊ីជម៉ាអ៊ីនAssalamu alaikum warahmatullahi ta'ala wabarakatuh.